d'ailleurs. ឆ្ងាញ់ឆ្លផាត់បាត់សងសាវាត្រីឆ្ងាញ់ឆ្លផាត់បាត់ស្នេហាតែថ្ងៃណាទៅប្ររីមរាត្រឡប់វិញទេគ្មានប្រមីមីណាត់ណោមបំពេអាយអូនបានស្បានប្រអបងអើ បងបានទីនៅពេលដែលប្របោះចាស់ចេញរឿងណាដែរកន្លងប៉ុន្តែហាក់នៅថ្មីថ្មីពេលតែលាយញញឹមហាក់មានសង្ឃឹមក្នុងកែនេត្រាក្នុងកែនេត្រា ដែលប្របោះចេះចេញទៅរឿងរ៉ាវដែរកន្លងប៉ុន្តែហាក់នៅថ្មីថ្មីវាតលៃញញឹមអាចមានសង្ឃឹមក្នុងកែនេត្រាក្នុងកែនេត្រា Thank you.